មិញតពីមេរៀនទី1គឺយើងចូលទៅរៀនកំណត់គេហៅថាភ្ជាប់ប្រភពទិន្នន័យឬក៏ភ្ជាប់ folder ពីក្នុង Windows Explorer ចូលមកក្នុងនេះអញ្ចឹងបងប្អូនត្រូវចូលទៅក្នុង catalog តោះណាអញ្ចឹងការចូលទៅក្នុង catalog គឺយើងចូលតាមនេះ window ហើយយើងចូល catalog បាទអញ្ចឹងវាចេញអញ្ចឹងយើងមើលសញ្ញាព្រួញនេះបើយើងចង់លាក់វាមកចំហៀងដូចខ្ញុំអញ្ចឹងយើងចុចសញ្ញាព្រួញនេះហើយហើយវាចេញមកជុលចុះក្រោមអញ្ចឹងយើងចុចរៀបមកវានៅឡើងនេះលើក្រោយបងប្អូនគ្រាន់តែចុចអានេះទៅវាចេញមកហើយអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងតកតងជាមួយនឹងការចូលវាបើសិនជាយើងមើលឃើញកន្លែងនេះហើយយើងចុចកន្លែងនេះក៏បានដែរវាដូចគ្នាដែរអញ្ចឹង folder ធម្មតាពេលចូលមកអត់មានអីទាំងអស់នេះវាចេញស្ទេស្អាតចេះទាំងអស់នេះអញ្ចឹងបងប្អូនដាច់ខាតត្រូវ connect វាចូល folder connection ដើម្បីឲ្យ ArcMap ហ្នឹងវាស្គាល់ណាបាទអញ្ចឹងបងប្អូនចូលកន្លែងនេះ connect to folder បាទហើយយើងចូលទៅទិន្នន័យដែលយើងរក្សាទុកមិញដែលយើងបង្កើតខ្ញុំប្រាប់មិញខ្ញុំប្រាប់ថាម៉េចខ្ញុំបង្កើតទុកនៅក្នុង drive drive D មែនទេបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំសម្រាប់ខ្ញុំត្រូវទុកក្នុង drive D ហ្នឹងឯងហើយខ្ញុំទុកក្នុង folder learning app map នេះអញ្ចឹងកន្លែងហ្នឹងគឺយើងធ្វើតែមួយ folder ហ្នឹងបានហើយអញ្ចឹងវារមកនៅក្នុង dispc D ហើយយើងចុចលើ folder ហ្នឹងណាហើយយើងឃើញវាចូលកន្លែងនេះនេះអញ្ចឹងខ្ញុំអូខេមកបាទអញ្ចឹងយើងទៅមើលម្ដងទៀតមើលវាបានជាប់អត់នេះឃើញជាប់ហើយនេះអញ្ចឹងដូចនៅក្នុង Windows Explorer អញ្ចឹងវាមានអ្វីដែលយើងបង្កើតមកទាំងអស់មិញណាបងប្អូនណាបាទអូខេអញ្ចឹងយើងចាប់ហើយការបង្កើតការភ្ជាប់ folder របស់យើងគឺមានតែប៉ុណ្្នឹងទេបាទហ្នឹងហើយអញ្ចឹងអាហ្នឹងបងប្អូនត្រូវចាំណាបើអត់ធ្វើបែបហ្នឹងទេបងប្អូនពិបាកមិនមែនពិបាកទេគឺมันអាចនាំចូលនៅទិន្នន័យបានទេហ្នឥឡូវតោះឥឡូវយើងសាកល្បងនៅក្នុងការនាំចូលទិន្នន័យមួយដែលយើងបានភ្ជាប់រួចប៉ុន្តែមុននឹងយើងនាំចូលនេះយើងត្រូវដឹងថាយើងធ្វើអីគេអញ្ចឹងឥឡូវយើងមើលគម្រោងរបស់ខ្ញុំទី1ខ្ញុំមានតែ project មែនទេអញ្ចឹងខ្ញុំដាក់ថាអូខេ project ប៉ោយប៉ែតអញ្ចឹងខ្ញុំបង្កើត folder រួចរាល់ហើយនេះ project ប៉ោយប៉ែតអញ្ចឹងខ្ញុំនឹងធ្វើការទៅលើការបង្កើតផែនទីនៅក្នុងក្រុងប៉ោយប៉ែតអញ្ចឹងណាអញ្ចឹងខ្ញុំដាក់ឈ្មោះវាអញ្ចឹងទៅចុះបាទអញ្ចឹងជាជំហានដំបូងគឺខ្ញុំត្រូវនាំចូលនៅdata របស់យើងមែនណាអញ្ចឹងខ្ញុំចូលតាម file ចូលតាម add data ហើយ add data ទៀតណាអញ្ចឹងនេះយើងចូល folder មកវាជាប់ connection នេះទៅទៀតអញ្ចឹងយើងចុចលើ connection ហ្នឹងមកវាឃើញនេះមែនណាអញ្ចឹងទិន្នន័យខ្ញុំនៅណាគឺនៅក្នុង arc learning នេះហើយនៅក្នុង data source ហើយនៅក្នុង administrative data ហើយមិញចောက်បានក្រុងប៉ោយប៉ែតមែនណាអញ្ចឹងខ្ញុំចុចលើស្រុកព្រួយក្រុងសុងនៅជាមួយគ្នាស្រុកក្រុងទៅនៅជាមួយគ្នាជានេតនៃប្រភេទហ្នឹងគេដាក់ admin tool ណាអញ្ចឹងយើងទាញវាចូលមកយើង add clip មកហ្នឹងហើយអញ្ចឹងរបៀប add គឺគេធ្វើបាន2យ៉ាងធ្វើតាមហ្នឹងមកក៏បានដែរហ្នឹងណាហ្នឹងហើយនេះ3យ៉ាងហ្នឹងចូលតាមហ្នឹងក៏បានអាហ្នឹងឧបមាថាយើងចូលតាមហ្នឹងឥឡូវខ្ញុំចង់ចូលតាមវិធីទី2ខ្ញុំលុបចោលវិញបាទវិធីទី2យើងចូលតាមនេះ direct តែម្ដងណាចូលតាមនេះមកចុចព្រួយទូចមកចុចទៅ data ហើយដូចគ្នាមិនអញ្ចឹងក្រោយវាលឿនជាងនោះណាអូខេបានដូចគ្នាគ្នាណាហើយធម្មតាពេលវាចេញមកម្ដងនោះអាពណ៌នេះវាដូរសាច់ចិត្តវាទេណាហ្នឹងហើយចឹងខ្ញុំលុបចោលម្ដងទៀតបាទខ្ញុំចូលតាមវិធីទី3គឺខ្ញុំចូលតាមនេះតែម្ដងនេះចឹងខ្ញុំចូលទៅលើ data source administrative data យក district ហើយខ្ញុំចាប់វាជាប់ចុចវាជាប់ចឹងខ្ញុំអូសមកតម្លាក់មកឡើយនេះក៏បានតម្លាក់មកឡើយនេះក៏បានស្រេចចិត្តទេហ្នឹងហើយចឹងចង់តម្លាក់មកឡើយនេះក៏បានដែរណាតម្លាក់មកបាន2អញ្ចឹង2លុបចោលមួយទៅណាអូខេហ្នឹងគេលាក់មកបើវាស្កាស់ពេកបាទអញ្ចឹងតកតងជាមួយនឹងការទាញផែនទីចូលគឺយើងធ្វើបែបហ្នឹងឯងណាបងប្អូនណាចង់ទាញអីផ្សេងទៀតចូលក៏បានដែរស្រេចចិត្តហ្នឹងហើយឥឡូវបងប្អូនចង់ទាញសង្កាត់ចូលនេះសង្កាត់ទាញចូលភ្លឹបមកបាន2ឯងហ្នឹងហើយអញ្ចឹងងាយងាយរឿងទី1ចេះភ្ជាប់ folder ចូលទៅក្នុង ArcMap ហើយរឿងទី2ចេះទាញ add data ចូលនៅក្នុងកម្មវិធី ArcMap របស់យើងបាទចេះតែប៉ុណ្្នឹងរួចហើយណាហ្នឹងហើយហើយឲ្យតែចេះទាញសិនមកបាទអូខេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហ្នឹងហើយវាយើងកុំធ្វើវែងពេកណា
บ้างชุบในวิดีโอกราวน์